ផាឡេខ្ញុំនៅទីនេះនៅក្នុងមន្ទីរពេទ្យ Geng ឥឡូវនេះបន្ទាប់ពី8ថ្ងៃបន្ទាប់ពីការវះកាត់ដុំសាច់របស់ខ្ញុំខ្ញុំមានសុភមង្គលណាស់នៅទីនេះខ្ញុំសប្បាយចិត្តណាស់ដែលបានមកទីនេះខ្ញុំបានស្រាវជ្រាវរយៈពេលយូរមកហើយហើយបន្ទាប់ពីបានអានមតិយោបល់អំពីមន្ទីរពេទ្យកង្គូខ្ញុំបានជ្រើសរើសមកទីនេះដូច្នេះថ្ងៃនេះខ្ញុំស្ថិតនៅទីនេះជាមួយក្រុមការងារល្អនិងវេជ្ជបណ្ឌិតល្អពួកគេគឺល្អបំផុត ហើយខ្ញុំសង្ឃឹមថាអ្នករាល់គ្នាក៏អាចជ្រើសរើសមន្ទីរពេទ្យកង្គូដូចខ្ញុំផងដែរហើយអ្នកនឹងឃើញលទ្ធផលបន្ទាប់ពីអ្នកឃើញលទ្ធផលអ្នកនឹងនិយាយថាអរគុណហើយសូមអរគុណចំពោះអ្នកទាំងអស់គ្នានិងក្រុមការងារល្អនៅទីនេះពួកគេមានវិជ្ជាជីវៈខ្លាំងណាស់ដូច្នេះសូមអរគុណខ្ញុំសប្បាយចិត្តណាស់ហើយខ្ញុំនឹងរៀននិយាយភាសាវៀតណាមព្រោះអ្នកបកប្រែរបស់ខ្ញុំដែលល្អនេះគាត់នឹងបង្រៀនខ្ញុំឲ្យនិយាយជាភាសាវៀតណាមសូមអរគុណលោកវិជ្ជបណ្ឌិត។